สุดท้ายบางคนเอาเนี่ยบาធ្វើការសកពេលថាខ្វះជាតិវីតាមីន C បងប្អូនបាទដូច្នេះហើយគឺថារៀបគម្រោងភ្លាមមកស្រូបវីតាមីន C នៅកោះរ៉ុងតែម្ដងបងប្អូនបាទឥឡូវនេះគឺពួកយើងមកដល់ផ្លូវលបឿនលឿនហើយបងប្អូនបាទដោយសារតែយើងចេញមកពីយប់មកពីសៀមរាបយើងគឺម៉ោងខ្ទង់12បងប្អូនបាទដូច្នេះហើយព្រឹកខ្ទង់ម៉ោង7ម៉ោងអីបងប្អូនបាទយើងមកដល់ផ្លូវលបឿនលឿនហើយឥឡូវយើងមកដល់កំពង់សបងប្អូនបាទយើងមកញ៉ាំអាហារពេលព្រឹកនៅកំពង់សបងប្អូនបាទទូកាទៀវញ៉ាំចានបងប្អូនបាទគឺថាទឹកមុខគឺថាមិនសោះស្រាយប៉ុន្មានទេតែប្រឹងញញឹមកាមេរ៉ាបងប្អូនបាទដោយសារតែយើងអត់ល្ងុយមកដល់ហាងកាទៀវនេះបងប្អូនមានត្រីក្រំត្រីអីទៀតហាងគេរៀបអ្នកឆ្លាញ់ត្រីក្រំដែរមើលទៅពេលកាទៀវយើងមកដល់បងប្អូនបាទគេទំនោរមែនទែនគេថាជួយសម្លេងគេចង់ញ៉ាំម្ដងទៀតដែរបាទគេវាឆ្ងាញ់បងប្អូនបាទហើយតម្លៃគេក៏សមរម្យដែរបាទហើយយើងដាក់មួយម៉ាត់មកតែជាតិស្លាប់បងប្អូនបាទដោយសារតែយើងហែវបងប្អូនបាទអត់បានគេងគ្រប់គ្រាន់ហើយយើងហែវផងដាក់ខ្ទះមួយចានមកគេថា power ពេញបុកបាទទៅញ៉ាំខ្ទះហើយគឺយើងបានធ្វើដំណើរបន្តមកកន្លែងកំពង់ផែបងប្អូនបាទយើងមកដល់ហើយយើងចាប់ដើមបានសម្បត្តិហើយក៏ឡើងចូលក្នុងទូរកកន្លែងអង្គុយក្នុងទូអីបងប្អូនហៅអូបបាទយើងចូលហើយបងប្អូនបាទរកកន្លែងអង្គុយទូអូបគេនឹងក៏ជាដែរបងប្អូនបាទសាច់មានសិនជាហើយធំទូលាយស្រួលអង្គុយអត់អីទេបងប្អូនបាទជាហើយយើងបានកន្លែងអង្គុយហើយយើងចាប់ដើមចេញដំណើរទៅហើយបងប្អូនបាទមើលទឹកថាអូលេចទៅដំណើរមួយសន្ទុះក៏យើងបានមកដល់កោះរបស់យើងបងប្អូនបាទនេះយើងចុះចតមកដំបូងនៅឆ្នេរឡុងសិតដោយសារតែមានអ្នកមកឆ្នេរឡុងសិតមកតែមកយើងទៅឆ្នេរកោះទួយបាទឥឡូវយើងមកដល់ឆ្នេរកោះទួយរបស់យើងហើយយើងចាប់ដើមចុះហើយយើងឡើងមករកកន្លែងស្នាក់នៅរបស់យើងបងប្អូនបាទយើងធ្វើដំណើរមកមើលតាមដងផ្លូវគឺថាសម្បូរអ្នកលក់ឲ្យបានច្រើនមែនទេបងប្អូនបាទស្អីក៏មានដែរនៅហ្នឹងយើងមិនភ័យថាអត់មានអីញ៉ាំទេនៅទីកោះទួយយើងគឺសម្បូរអីញ៉ាំមែនទេបាទហើយឥឡូវនេះគឺមានទាំងផាប់មានទាំងអីគឺច្រើនមែនទេហើយទេសភាពស្អាតទៀតបងប្អូនបាទនៅសមុទ្រវាមកដល់គឺថាស្រស់ស្រាយតែម្ដងបាទមើលបាទឥឡូវនេះគឺយើងកំពុងតែដើរទៅរកបាទមានស្អាតច្រើនដល់ទៅពីក្រោយបាទឥឡូវនេះគឺថាយើងកំពុងតែដើរទៅរកបាទឡើងមកដល់ហើយគឺយើងនៅរឹងទឺលើភ្នំបងប្អូនយើងដើរឡើងមកបាទហើយរកកន្លែងគេងរបស់យើងបាទនេះគឺជាផ្ទះយើងគេងបាទហើយឥឡូវយើងកំពុងតែដើរសំដៅទៅរកកន្លែងរបស់យើងបងប្អូនបាទហើយឥឡូវយើងមកដល់ហើយបងប្អូនបាទផ្ទះគឺស្អាតបងប្អូនបាទយើងគឺមានក្រេពីគឺតាមបានស្អាតមែនទេបាទគេមានព្រីអើយទូទឹកកកយ៉ាងណាតែអីញ៉ាំបានមានទឹកពីរដងមានជប់ស៊ីវមានអីមានកន្លែងជួយលេងគេបាទគឺស្អាតកុំនេះចាក់ក្រោះមួយចំហខ្លួននេះម្ដងហើយគេមានកន្លែងពាក់ខោអាវ snow បងប្អូនបាទអានេះជាទឹករបស់គេឡើងទឹកវ៉ាវទឹកនេះក៏ស្អាតដែរធំទូលាយមានទឹកផ្សេងមានកន្លែងផ្សេងយ៉ាងហ្នឹងបាទទឹកក្តៅជាទៀតអូខេមានតែប៉ុណ្្នឹងកន្លែងយើងឲ្យលំមុខដល់ថ្មីបានបងប្អូនបាទទៅពីយើងយកអីវ៉ាន់ដាក់ក្នុងបន្ទប់នេះហើយយើងចេញមកក្រៅបងប្អូនបាទមករកអាហារថ្ងៃត្រង់បងប្អូនបាទតែមិនទៅបានអាហារថ្ងៃត្រង់ទេគឺយើងមកមើលទឹកសាន់បងប្អូនឲ្យចង់ឃើញទឹកពេកឡើងទៅលេងទឹកសាន់បងប្អូនបាទថាណាមួយយើងហូបកំងទេយើងចាំគេយូរដែរដូច្នេះយើងទៅមកលេងទឹកសាន់មកបងប្អូនបាទព្រោះទឹកក៏ត្រជាក់ស្រួលមែនទេបងប្អូនមើលលលោកគឺថាអូយស្អាតមែនទេស្រស់ស្រាយតែម្ដងបងប្អូនបាទតែកដៅចឹងផងដាក់ទឹកមកលេងទឹកចឹងផងត្រជាក់ស្រួលណាស់បងប្អូនឥឡូវនេះគឺថាសមុទ្រយើងគឺថាមើលទៅតែទុយភ្នែកពើឡើងស្រស់ស្អាតទៀតបាទឥឡូវមកហូបយើងបានមកដល់ហើយក៏យើងមកញ៉ាំអាហារទាំងអស់គ្នាបងប្អូនបាទគឺអាហារថ្ងៃត្រង់របស់យើងបាទមានពី3មុខដែរបាទយើងញ៉ាំជុំគ្នាអញ្ចឹងគឺជាតិមែនទេហូបវាក៏ឆ្ងាញ់ដែរបងប្អូននៅទីហ្នឹងបាទហើយនេះគឺយើងចាប់ផ្ដើមអាហារថ្ងៃត្រង់របស់យើងហើយបាទឆ្ងាញ់មែនទេជាសន្លប់បងប្អូនបាទហើយវីដេអូអេពីសូតទី1នេះក៏មានតែប៉ុណ្្នឹងទេបងប្អូនបាទអរគុណច្រើនរងចាំវីដេអូបន្ទាប់បាយបាយជម្រាបលា